ចូលរួមរបស់សាតូរីរដ្ឋាភិបាលប្រទេសឥណ្ឌូនេស៊ីសម្រាប់ចាត់យកពន្ធរថយន្តអគ្គិសនីដែលនាំចូលមកក្នុងប្រទេសរបស់ខ្លួនតម្រូវឲ្យបង់ពន្ធត្រឹមតែ 1% ប៉ុណ្ណោះយោងតាមសារព័ត៌មាន Reuters បានចេញផ្សាយថាប្រទេសឥណ្ឌូនេស៊ីបានលើកទឹកចិត្តទៅដល់ប្រជាពលរដ្ឋដែលមានបំណងទិញឡានអគ្គិសនីជិះនិងជួយកាត់បន្ថយការបំពុលបរិស្ថានដែលបានបញ្ចុះតម្លៃដល់រថយន្តអគ្គិសនីនាំចូលរហូតដល់ដាច់ឆ្នាំ2023នេះទូយ៉ាងរដ្ឋាភិបាលឥណ្ឌូនេស៊ីក៏បានត្រៀមថវិកា 466.70 លានដុល្លារសម្រាប់ការកាត់បន្ថយថ្លៃដើមម៉ូតូអគ្គិសនីរហូតដល់ឆ្នាំ2024ផងដែរការកន្លងទៅនៅប្រទេសឥណ្ឌូនេស៊ីក៏ធ្លាប់ប្រកាសអំពីគម្រោងផលិតអគុយឡានអគ្គិសនីធំជាងគេនៅក្នុងបានប្រទេសប្រទេសមួយនេះមានរ៉ែកម្រមួយប្រភេទដែលគេអាចយកទៅផលិតធ្វើជាថ្មឡានអគ្គិសនីដូចជារ៉ែនីកែលដែលមានថាមពលខ្លាំងជាងអាគុយប្រភេទលីធូមីយ៉ុងថែមទៀតទូយ៉ាងកាលពីឆ្នាំ2021កន្លងទៅប្រទេសឥណ្ឌូនេស៊ីក៏ចាត់វិធានការនិងអនុម័តលើកលែងពន្ធប្រភេទឡានអគ្គិសនីប្រណិតប្រណិតដើម្បីទាក់ទាញឲ្យក្រុមហ៊ុន Tesla មកបណ្ដាក់ទុននៅក្នុងប្រទេសចង់បង្កើតរោងចក្រនៅប្រទេសឥណ្ឌូនេស៊ីថែមទៀតដែរហើយកាលពីខែមីនាឆ្នាំ2023នេះរដ្ឋាភិបាលក៏បានប្រកាសឧបត្ថម្ភលុយ110លានដុល្លារអាមេរិកសម្រាប់ក្រុមហ៊ុនផលិតឡានអគ្គិសនីនិងអ្នកលក់រាយនិងអ្នកប្រើប្រាស់ជាកាដូលើកទឹកចិត្តជំរុញឲ្យប្រជាជនជិះឡានអគ្គិសនីឲ្យបានកាន់តែច្រើននៅក្នុងប្រទេស។